ច្បាប់ទី26ចំពោះទី2 Make use of the cat's paw មានន័យថាខ្ចីដៃរបស់អ្នកដទៃមកសម្រេចការងាររបស់អ្នកដោយគេមិនដឹងខ្លួនមានរឿងនិទានពីសត្វព្រៃមួយបានលើកឡើងថាសត្វស្វាដែលជាមិត្តភក្តិរបស់សត្វឆ្មាបានយកដៃរបស់សត្វឆ្មាទៅលូកចូលរលកភ្លើងដើម្បីចាប់ទាញយកក្រសណ្ដែកដីចេញពីកន្លែងដែលមានកម្ដៅក្ដៅខ្លាំងដោយមិនបានធ្វើឲ្យដៃរបស់សត្វស្វារលាកឡើយប្រសិនបើមានអ្វីមួយដែលចាំបាច់ត្រូវសម្រេចឲ្យបានប៉ុន្តែវាធ្វើឲ្យអ្នកមានអារម្មណ៍មិនល្អឬធ្វើឲ្យប៉ះពាល់ដល់ប្រជាប្រិយភាពផ្ទាល់ខ្លួននោះអ្នកត្រូវចេះខ្ចីដៃអ្នកដទៃមកធ្វើរឿងទាំងនោះជំនួសវិញខ្ចីដៃរបស់គេទៅធ្វើរឿងចាំបាច់ដែលអាចធ្វើឲ្យប្រឡាក់ដៃនិងទទួលរងធ្វើបាក់ជំនួសអ្នកក្នុងពេលតែមួយដែលអ្នកទទួលបានតែភាពរីករាយនិងរឿងល្អៗចូលមកក្នុងជីវិតរបស់អ្នកឧទាហរណ៍ពិតមួយដែលបានអនុវត្តស្របតាមច្បាប់នេះនៅឆ្នាំ59មុនគ្រិស្តសករាជអនាគតម្ចាស់ស្ត្រីនៃប្រទេសអេស៊ីបឈ្មោះ Cleopatra នៅមានអាយុ10ឆ្នាំនៅឡើយព្រះនាងបានឃើញផ្ទាល់នឹងភ្នែកនៃសកម្មភាពបះបោររបស់បងស្រីបង្ការព្រះនាងដែលត្រូវបានគ្រប់គ្រងដោយបងប្អូនស្រីបង្ការដទៃដើម្បីទម្លាក់រាជ្យព្រះបិតារបស់ខ្លួនគឺព្រះអង្គផ្ទលមីទី7ដែលជាស្ដេចនៃប្រទេសអេស៊ីបព្រះនាង Berenice គឺជាអ្នកដឹកនាំបះបោរនិងចង់ក្តោបអំណាចតែឯងក្រោយគម្រោងការបានសម្រេចព្រះនាង Berenice បានបញ្ជាកងទ័ពឲ្យចាប់ខ្លួនបងប្អូនព្រះនាងដែលបានផ្សងគំនិតបះបោរជាមួយព្រះនាងយកទៅដាក់ក្នុងគុកព្រះនាងព្រមទាំងបានសម្លាប់ប្តីរបស់ខ្លួនឯងផងដែរដើម្បីបញ្ជាក់ថាព្រះនាងអាចកាន់កាប់អំណាចតាមម្នាក់ឯងដោយគ្មានឆ្អឹងទទឹងកឡើយ4ឆ្នាំក្រោយមកព្រះអង្គទូលមីទី7ក៏ត្រឡប់មកធ្វើសង្គ្រាមបង្ក្រាបព្រះនាង Berenice បានសម្រេចនិងបានឡើងគ្រងរាជ្យសារជាថ្មីហើយព្រះអង្គក៏បានបញ្ជាឲ្យកងទ័ពកាត់ក្បាលព្រះនាង Berenice និងព្រះនាងដទៃទៀតដែលបានចូលដៃចូលជើងគ្នាក្នុងឆ្នាំ51មុនគ្រិស្តសករាជព្រះអង្គទូលមីទី7ក៏បានចូលទីមង្គតដោយបន្សល់ទុកនូវកូន4នាក់ដែលកូនប្រុសច្បងគឺព្រះរាជបុត្រទូលមីទី8ដែលមានអាយុត្រឹមតែ10ឆ្នាំប៉ុណ្ណោះនិងកូនស្រីច្បងគឺព្រះនាង Cleopatra ដែលមានអាយុ18ឆ្នាំអ្នកទាំងពីរដែលត្រូវជាបងប្អូនបង្កើតនឹងគ្នាក៏បានរៀបការជាមួយគ្នាតាមប្រពៃណីក្រុងរាជនាចំនួននោះហើយក៏បានក្លាយជាព្រះអង្គនិងមហាក្សត្រីកាន់អំណាចរួមគ្នាតែម្ដងកំឡុងពេលនៃការឡើងក្រុងរាជបន្តនោះបងប្អូនទាំង4នាក់គ្មាននរណាម្នាក់ពេញចិត្តក្នុងការបែងចែកអំណាចគ្នាឡើយជម្លោះផ្ទៃក្នុងក៏ចាប់ផ្ដើមកើតឡើងបន្តិចម្ដងធ្វើឲ្យភាគីទាំង4ព្យាយាមរកល្បិចកលកម្ចាត់គ្នាទៅវិញទៅមកក្នុងឆ្នាំ48មុនគ្រិស្តសករាជក្រុមរាជរដ្ឋាភិបាលនៃប្រទេសអេស៊ីបបានអង្គគ្នាជួយជ្រោមជ្រែងព្រះអង្គទូលមីទី8ធ្វើឲ្យព្រះអង្គមានអំណាចកាន់តែខ្លាំងជាងមុនព្រោះតែខ្លាចព្រះនាង Cleopatra មានគម្រោងបះបោរឡើងក្រុងរាជព្រះអង្គទូលមីទី8ក៏បានយកឡែននេះដើម្បីកម្ចាត់ព្រះនាង Cleopatra ដោយបង្ខំឲ្យព្រះនាងធ្វើការនិយាយខ្លួនចេញពីប្រទេសបែបនេះនឹងធ្វើឲ្យព្រះអង្គក្លាយជាស្ដេចដែលអាចកាន់អំណាចពេញលេញក្នុងនាមជាស្ដេចរបស់ប្រទេសអេស៊ីបព្រះនាង Cleopatraពិតជាមានបំណងចង់កាន់អំណាចតែម្នាក់ឯងមែនប៉ុន្តែព្រះនាងមានក្តីស្រមៃខុសពីបងប្អូនបង្កើតរបស់ព្រះនាងព្រោះព្រះនាងចង់ធ្វើឲ្យប្រទេសអេស៊ីបក្លាយជាប្រទេសរុងរឿងដោយការពីសម័យមុនព្រះនាងបានដឹងយ៉ាងច្បាស់ថាក្តីស្រមៃមួយនេះគឺមិនអាចក្លាយជាការពិតឡើយប្រសិនបើបងប្អូនរបស់ព្រះនាងនៅមានជីវិតម្យ៉ាងវិញទៀតព្រះនាង Berenice បានផ្ដល់គំរូមិនល្អនៅនឹងប្រទេសស្រាប់ទៅហើយព្រោះគ្មាននរណាគ្រប់គ្រងមហាក្សត្រីដែលចង់សម្លាប់សាច់ញាតិខ្លួនឯងក្នុងគោលបំណងឡើងគ្រងរាជ្យឡើយសូម្បីតែព្រះអង្គទូលមីទី8ក៏មិនហ៊ានសម្លាប់ព្រះនាង Cleopatra ដែរទោះជាព្រះអង្គដឹងថាថ្ងៃណាមួយព្រះនាង Cleopatra នឹងរកវិធីទម្លាក់រាជ្យព្រះអង្គក៏ដោយព្រោះព្រះអង្គមិនចង់ចោះឈ្មោះជាស្ដេចដែលគ្មានគុណធម៌ដែលអាចធ្វើឲ្យខ្លួនឯងធ្លាក់ប្រជាប្រិយភាពនិងគ្មានអ្នកគាំទ្រឡើយអស់រយៈពេល1ឆ្នាំដែលព្រះនាងបានមកពីប្រទេសអេស៊ីបបេតបដែលមានអំណាចបំផុតរបស់ប្រទេសរ៉ូមដែលមានឈ្មោះថា Julius Caesar បានមកដល់ប្រទេសអេស៊ីបក្នុងគោលបំណងពីរធំគឺទី1មកចាប់ខ្លួនសត្រូវធំរបស់គាត់ទាំងរស់ឲ្យបាននោះគឺផមភ័យដែលជាមេទ័ពធ្វើសង្គ្រាមចាញ់ស៊ីសាហើយបានរត់ភៀសខ្លួនចូលមកកាន់ប្រទេសអេស៊ីបទី2គឺមកដាក់អាណានិគមប្រទេសអេស៊ីបឲ្យចូលក្នុងចំណោមប្រទេសរ៉ូមដើម្បីពង្រីកអំណាចប្រទេសរ៉ូមលើគ្រប់វិស័យព្រះនាង Cleopatra ដែលបានភៀសខ្លួនអស់រយៈពេល1ឆ្នាំពីប្រទេសអេស៊ីបក៏បានវិលត្រឡប់ចូលក្នុងប្រទេសខ្លួនវិញដោយខ្លាចបន្លំខ្លួនធ្វើដំណើរអស់រាប់រយគីឡូដើម្បីរកវិធីមកជួបស៊ីសាព្រះនាងក៏បានជួបស៊ីសាដោយការក្រុងទុកហើយព្រះនាងក៏បានឆ្លៀតរកឱកាសបញ្ចេញមន្តស្នេហ៍របស់ព្រះនាងដើម្បីទាក់ចិត្តរបស់ស៊ីសាឲ្យចូលចិត្តព្រះនាងបានយ៉ាងលឿនដោយព្រះនាងបាននិយាយរៀបរាប់និងបង្ហាញពីប្រវត្តិសាស្ត្រដ៏អស្ចារ្យរបស់ប្រទេសអេស៊ីបឲ្យស៊ីសាកាន់តែយល់ដឹងស៊ីជម្រៅធ្វើឲ្យស៊ីសាចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងប្រវត្តិសាស្ត្ររបស់ប្រទេសអេស៊ីបបូករួមទាំងសម្រស់រូបរាងដ៏ស្រស់ស្អាតរបស់ព្រះនាងក៏ដូចជាភាពវៃឆ្លាតនិងការចេះយកចិត្តចេះថ្នាក់ណោមធ្វើឲ្យស៊ីសាលងចិត្តនិងជឿលើព្រះនាង Cleopatra កាន់តែខ្លាំងមិនយូរប៉ុន្មានស៊ីសាក៏បានជួយដណ្ដើមអំណាចឲ្យព្រះនាង Cleopatra ឡើងគ្រងរាជ្យក្លាយជាស្ដេចនៃប្រទេសអេស៊ីបវិញការជួយជុំជែករបស់ស៊ីសាធ្វើឲ្យពូជរាជវង្សរបស់ប្រទេសអេស៊ីបមានការខឹងសម្បារយ៉ាងខ្លាំងព្រះអង្គទូលមីទី8មិនបងអង្គយូក៏បានបញ្ជាឲ្យកងទ័ពពិសេសរបស់ព្រះអង្គចូលធ្វើសង្គ្រាមបង្ក្រាបទ័ពរបស់ស៊ីសា
ស៊ីសាបានធ្វើការវាយបកភ្លាមៗដោយបញ្ជាឲ្យកងទ័ពចាប់ខ្លួនព្រះអង្គផ្ទោលមីទី8និងពុយរាជវង្សគ្រប់អង្គឲ្យនៅជាប់ឃុំឃាំងក្នុងរាជវាំងប៉ុន្តែអូស្រីរបស់ព្រះនាង Cleopatra ឈ្មោះព្រះនាង Arsinoe ដែលបានរត់ខ្លួនចេញពីរាជវាំងហើយបានទៅកាន់កងទ័ពនិងលើកខ្លួនឯងជាស្ដេចអេស៊ីបដើម្បីកាន់កាប់អំណាចកងទ័ពក្នុងប្រទេសព្រះនាង Cleopatra ឃើញឱកាសល្អក៏មិនរងចាំយូរដែរព្រះនាងបានទៅបញ្ចុះបញ្ចូលឲ្យស៊ីសាដោះលែងព្រះអង្គទូលេមីទី8ដែលត្រូវឲ្យព្រះអង្គធ្វើការសន្យាថាត្រូវរក្សាសន្តិភាពមិនបង្កសង្គ្រាមដណ្ដើមអំណាចគ្នាឯទៀតឡើយប្រកាសណាស់ថាព្រះនាងបានដឹងមុនជាស្រេចថាព្រះអង្គទូលេមីទី8នឹងធ្វើពុតជាយកព្រមសិនដើម្បីយករួចខ្លួនហើយព្រះអង្គនឹងឆ្លៀតឱកាសដើម្បីទៅធ្វើសង្គ្រាមកំចាត់ព្រះនាង Arsinoe ដែលត្រូវជាបងប្អូនបង្កើតរបស់ព្រះអង្គនេះជាល្បិចដែលព្រះនាង Cleopatra បានរៀបចំនិងមើលឃើញទុកជាមុនដើម្បីឲ្យបងប្អូនទាំងពីរឆ្លោះកាប់ចាក់គ្នាបែកបាក់សាមគ្គីដែលធ្វើឲ្យស៊ីសាយកលេសសម្រាប់ព្រះអង្គទូលេមីទី8ក្រោមហេតុផលថាព្រះអង្គមិនគោរពសន្យារបស់ខ្លួននៅពេលដែលកងទ័ពជំនួយរបស់ស៊ីសាបានមកដល់ស៊ីសាក៏បានធ្វើការកំចាត់ព្រះអង្គទូលេមីនិងក្រុមបះបោរក្នុងប្រទេសអេស៊ីបផងដែរស៊ីសាបានចាប់ខ្លួនព្រះនាង Arsinoe យកទៅដាក់នៅក្នុងគុកក្នុងប្រទេសរ៉ូមហើយបានធ្វើការបោះសម្អាតនៅសត្រូវរបស់ព្រះនាង Cleopatra ដែលតែមានបំណងមិនល្អមកលើព្រះនាងចំណែកឯអ្នកទោសមួយចំនួនដែលធ្លាប់តែប្រឆាំងនឹងព្រះនាងដែលបានជាប់ក្នុងគុកនោះត្រូវបានព្រះនាង Cleopatra បញ្ជាឲ្យដោះលែងវិញដើម្បីបង្ហាញពីចិត្តសប្បុរសរបស់ព្រះនាងធ្វើឲ្យពួកគេផ្លាស់ប្ដូរចិត្តគំនិតមកគាំទ្រព្រះនាងវិញព្រះនាង Cleopatra បានរៀបការម្ដងទៀតជាមួយនឹងព្រះអង្គផ្ទោលេមីទី9ដែលជាប្អូនបង្កើតចុងក្រោយគេនៅកំឡុងពេលនោះព្រះអង្គផ្ទោលេមីទី9មានអាយុត្រឹមតែ9ឆ្នាំប៉ុណ្ណោះ4ឆ្នាំក្រោយមកព្រះអង្គផ្ទោលេមីទី9ក៏បានស្លាប់ដោយថ្នាំបំពុលក្នុងឆ្នាំ41មុនគ្រិស្តសករាជព្រះនាង Cleopatra បានប្រើយុទ្ធសាស្ត្របវរចិត្តដដែលទៅលើមេតបប្រទេសរ៉ូមគឺ Mark Antony បន្ទាប់ពីព្រះនាងបានបន្ទន់ចិត្ត Mark Antony បានសម្រេចព្រះនាងបានព្រមប្រជាមេតបនោះថាព្រះនាង Arsinoe ដែលត្រូវជាប្អូនបង្កើតរបស់ព្រះនាងហើយកំពុងតែជាប់គុកនៅក្នុងប្រទេសរ៉ូមនោះមានគម្រោងចង់កម្ចាត់ Mark Antony ឮដូច្នេះក៏បានបញ្ជាកងទ័ពឲ្យយកព្រះនាង Arsinoe ទៅប្រហារជីវិតតែម្ដងនេះជាវិធីសាស្ត្រដែលសត្វស្វាបានយកដៃរបស់សត្វឆ្មាទៅលូកចូលរលកភ្លើងដើម្បីចាប់ទាញយកក្រោះសណ្ដែកដីចេញពីកន្លែងដែលមានកម្ដៅក្តៅខ្លាំងដោយមិនបានធ្វើឲ្យសត្វស្វារលាកដៃឡើយព្រះនាង Cleopatra បានកម្ចាត់សាច់សាលោហិតចុងក្រោយរបស់ខ្លួនបានសម្រេចដែលពួកគេអាចនឹងបង្កជាហានិភ័យដល់ព្រះនាងទៅថ្ងៃក្រោយព្រះនាងបានប្រើវិធីសាស្ត្រខ្ចីដៃអ្នកដទៃមកសម្រេចកិច្ចការចាំបាច់របស់ខ្លួនបានយ៉ាងល្អធ្វើឲ្យព្រះនាងមានប្រជាប្រិយភាពខ្លាំងនិងរក្សាភាពស្អាតស្អំរបស់ខ្លួនបានយ៉ាងល្អបង្រួមអត្ថន័យលើសាច់រឿងនេះវិញមានពាក្យលេចឮពីមាត់មួយទៅមាត់មួយថាព្រះនាង Cleopatra ខ្លាចជាស្ដេចជោគជ័យក៏ព្រោះតែព្រះនាងជាបុគ្គលដែលសម្បូរទៅដោយមន្តស្នេហ៍ដែលធ្វើឲ្យមនុស្សជុំវិញឆ្លក់វង្វេងតាមការពិតទៅព្រះនាងគឺជាបុគ្គលដែលមានភាពឆ្លាតវៃនិងមានសមត្ថភាពក្នុងការចេះខ្ចីដៃអ្នកដទៃមកសម្រេចរឿងដែលព្រះនាងមិនអាចធ្វើដោយខ្លួនឯងបានដោយគេមិនដឹងខ្លួនស៊ីសានិង Antony ដែលជាមេដឹកនាំនិងជាមេតបដ៏ល្បីរបស់ប្រទេសរ៉ូមនោះមិនត្រឹមតែបានជួយព្រះនាងក្នុងការកម្ចាត់បងប្អូនបង្កើតរបស់ព្រះនាងដែលជាចៅទទឹងកប៉ុណ្ណោះទេពួកគេព្រមទាំងជួយព្រះនាងឲ្យបានឡើងគ្រងរាជ្យក្លាយជាប្រទេសឯករាជ្យព្រមទាំងក្លាយជាសម្ព័ន្ធមិត្តរបស់ប្រទេសរ៉ូមទៀតផងពួកគេបានជួយព្រះនាងដោយពេញចិត្តដោយមិនដឹងថាព្រះនាងបានខ្ចីដៃរបស់ពួកគេមកសម្រេចកិច្ចការងារធំរបស់ព្រះនាងនោះឡើយមហាក្សត្រីមិនអាចបំពេញកិច្ចការចាំបាច់ណាមួយដោយខ្លួនឯងដែលអាចធ្វើឲ្យប្រឡាក់ដៃរបស់ខ្លួនឡើយចំណែកឯព្រះអង្គក៏មិនអាចបង្ហាញមុខរបស់ខ្លួនដែលប្រឡាក់ឈាមនៅចំពោះមុខសាធារណៈដែរអំណាចអាចនឹងមិនគង់វង្សឡើយប្រសិនបើនៅមានចាំងទទឹងកច្បាស់ណាស់ថាស្មៅប្រកាសជាលូតឡើងម្ដងទៀតប្រសិនបើមិនបានជាទាំងឫសរបស់វាទេគន្លឹះក្នុងការបង្កើតអំណាចនេះក្នុងនាមជាអ្នកដឹកនាំអ្នកអាចនឹងយល់ឃើញថាភាពឧស្សាហ៍ព្យាយាមនិងការខិតខំប្រឹងប្រែងឲ្យលើសពីមនុស្សជុំវិញខ្លួនធ្វើឲ្យខ្លួនឯងរវល់អាចធ្វើឲ្យអ្នកមានអំណាចបានប៉ុន្តែចំណុចទាំងនេះក៏អាចនឹងមានផលប៉ះពាល់បញ្ច្រាស់មកវិញដែរហេតុអ្វីបានជាអ្នកខំប្រឹងម្ល៉េះប្រហែលជាអ្នកអសមត្ថភាពហើយត្រូវខំប្រឹងប្រែងដើម្បីតាមឲ្យទាន់គេប្រហែលជាអ្នកជាមនុស្សក្នុងចំណោមអ្នកដឹកនាំដែលមិនចេះផ្ទេរការងារដល់ថ្នាក់ក្រោមទៅតាមទេពកោសល្យរបស់ពួកគេហើយប្រហែលជាអ្នកយល់ច្រឡំថាគ្មាននរណាម្នាក់អាចបំពេញកិច្ចការងារបានល្អជាងអ្នកឡើយផ្ទុយទៅវិញអំណាចពិតប្រាកដគឺជាការដែលអ្នកអាចធ្វើឲ្យខ្លួនឯងនៅសល់ពេលវេលាគិតគូរទៅលើការងារធំដែលអាចផ្ដល់ប្រយោជន៍ច្រើនបំផុតនៅលើខ្លួនអ្នកកំឡុងពេលដែលមនុស្សក្រៅបង្គាប់របស់អ្នកកំពុងតែដុតដៃដុតជើងខំប្រឹងបំពេញកិច្ចការងាររបស់ពួកគេឲ្យបានសម្រេចតាមការបង្គាប់បញ្ជារបស់អ្នកមនុស្សដែលមានអំណាចគេជាប្រកុលការងារចាំបាច់ដែលអាចប៉ះពាល់ដល់ខ្លួនគេទៅឲ្យមនុស្សដទៃឬមនុស្សក្រៅបង្គាប់មកសម្រាប់កិច្ចការងារទាំងនោះជំនួសគេវិញដើម្បីរក្សាអំណាចនិងកិត្តិយសរបស់គេមនុស្សដែលមានអំណាចនៅតែអាចបន្តរក្សាភាពស្អាតស្អំរបស់គេហើយខ្ចីដៃមនុស្សដទៃមកសម្រាប់រឿងចាំបាច់ដែលអាចនឹងប្រឡាក់ដៃរបស់គេវិញការគិតបញ្ច្រាស់មកវិញសម្រាប់វិធីខ្ចីដៃអ្នកដទៃនិងការប្រើកូនអុកក្នុងដៃមកធ្វើជាខែរបស់ខ្លួនគឺត្រូវប្រើដោយមានការប្រុងប្រយ័ត្នខ្ពស់បំផុត
ព្រោះវិធីនេះហាក់បីដូចជាក្រណាត់ទាំងរូបភាពដ៏ធំមួយដែលជួយលាក់បាំងរឿងមិនល្អតូចធំជាច្រើនដែលពាក់ព័ន្ធនឹងអ្នកចំពោះមុខសាធារណៈប្រសិនបើមានកំហុសបច្ចេកទេសណាមួយកើតឡើងក្នុងកំឡុងពេលដែលសាធារណជនកំពុងតែផ្ដោតមើលផ្ទាំងរូបភាពដែលកំពុងលាក់បាំងរឿងមិនល្អរបស់អ្នកនោះវាអាចនឹងរត់ឡើងជាយថាហេតុដែលធ្វើឲ្យសាធារណជនមើលឃើញច្បាស់នៅរឿងមិនល្អគ្រប់យ៉ាងដែលអ្នកព្យាយាមលាក់បាំងនៅពេលដែលរឿងមិនល្អរបស់អ្នកត្រូវបានលាតត្រដាងចំពោះមុខសាធារណៈទោះជាអ្នកខំប្រឹងរកលេសយ៉ាងណាលើប្រដាក់យ៉ាងណាក៏ដោយក៏អ្នកមិនអាចយកចិត្តមហាជននិងរក្សាភាពស្អាតស្អំរបស់អ្នកបានល្អដូចមុនទៀតឡើយដោយពាក្យមួយឃ្លាបាននិយាយថាក្រដាសមិនអាចខ្ចប់ភ្លើងបានឡើយ Comment yes ប្រសិនបើអ្នកគិតថាវីដេអូនេះផ្ដល់អត្ថប្រយោជន៍ដល់អ្នកឬអ្នកបានរៀនអ្វីមួយថ្មីពីវីដេអូនេះតើអ្នកយល់យ៉ាងណាដែរចំពោះជំពូកទី2នៃច្បាប់ទី26នេះជួបគ្នាក្នុងវីដេអូក្រោយ